សូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាខណៈពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយមានចំណងជើងថាពិតឬយ៉ាងណានារីម្នាក់ទំលីអតចរិតមាសសុខសុភាថាជាមនុស្សរឹកឆ្លើយមិនគួរឲ្យគោរពថ្មីថ្មីនេះលើបណ្ដាញសង្គម TikTok មាននារីម្នាក់ឈ្មោះស្រីម៉ុចបានធ្វើការបង្ហោះនៅឃ្លីបវីដេអូខ្លីមួយទាំងហួសចិត្តនឹងក្តៅស្លឹកត្រចៀករៀបរាប់ទំលេពីអតចរិតរបស់តារាចម្រៀងស្រីល្បីកញ្ញាមាសសុខសុភាពេលជួបផ្ទាល់ថាជាមនុស្សគ្មានភាពរាក់ទាក់និងមិនគួរឲ្យគោរពឲ្យតម្លៃដោយតារីខាងលើបានបន្ថែមដោយពាក្យសម្ដីច្បាស់ច្បាស់បញ្ជាក់ថាបានជួបផ្ទាល់នៅភ្នំគូលែនរឹកណាស់ឆ្លើយណាស់រើសអើងណាស់ស្គាល់ច្បាស់ថាជាមាសសុខសុភាថាមិនច្រឡំទេរាក់ទាក់សំថតជាមួយគេធ្វើរឹកសក់អង្គើយគេថាថតមិនបានទេជាមួយគ្នានោះប្រពពខាងលើក៏បាននិយាយបន្ថែមហាក់កាន់តែក្តៅក្នុងចិត្តដោយបានប្រទះនៅរឿងមិនសមរម្យមិនគួរឲ្យគោរពថែមទៀតផងក្នុងនោះគេមិនទាន់ឃើញសម័យខ្លួនមានប្រតិកម្មចំពោះបញ្ហានៅឡើយនោះទេតែក៏មានមតិជាច្រើនបានលើកឡើងដោយមិនអស់ចិត្តថាអាចជារឿងយល់ច្រឡំព្រោះមាសសុខសុភាជាមនុស្សរស់រាយរាក់ទាក់គួរឲ្យស្រឡាញ់ខ្លាំងណាស់មិនសមមានអត្តចរិតបែបនេះឡើយតែទោះជាយ៉ាងណាចំពោះបញ្ហានេះដែរត្រូវបានមហាជននិងអ្នកគ្រប់គ្រងកំពុងរងចាំតាមដានការបកស្រាយរបស់មាសសុខសុភាថានេះជារឿងពិតឬយ៉ាងណាបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងនារីម្នាក់បានធ្វើការវាយប្រហារទៅលើកញ្ញាមាសសុខសុភាថាជាមនុស្សដែលឆ្លើយថែមទាំងរឹកទៀតផងបាទតែបញ្ហាពិតឬយ៉ាងណានោះយើងនឹងរង់ចាំតាមដានការបកស្រាយរបស់កញ្ញាមាសសុខសុភាជាបន្តទៀតបាទ